កីឡាករខ្សែប្រយុទ្ធ Cristiano Ronaldo បានបោះសម្ដីដឺទៅកាន់ Lionel Messi ថាលីកបាល់ទាត់របស់ប្រទេស Arabie Saoudite គឺល្អជាងលីកបាល់ទាត់របស់ប្រទេសអាមេរិក Cristiano Ronaldo បាននិយាយថាលីកបាល់ទាត់របស់ប្រទេស Arabie Saoudite គឺល្អជាងលីកបាល់ទាត់របស់អាមេរិកដែល Messi កំពុងតែលេងនៅទីនោះនៅទីបំផុតកំពូលកីឡាករបាល់ទាត់ទាំងពីរនៅលើពិភពលោកគឺ Cristiano Ronaldo និង Lionel Messi បានចាក់ចេញពីលីកបាល់ទាត់ដ៏ល្អបំផុតរបស់ទ្វីបអឺរ៉ុបហើយក្រោយចំណាយពេលស្ទើរតែពេញមួយអាជីពរបស់ពួកគេកំពូលកីឡាករទាំងពីរនេះបានប្រកួតប្រជែងគ្នាអស់រយៈពេលជាង10ឆ្នាំមកហើយនៅក្នុងពិភពបាល់ទាត់ដោយម្នាក់ៗបានឈ្នះពានរង្វាន់ស្ទើរតែរាប់មិនអស់រៀងៗខ្លួនជាមួយនឹងក្លឹបនិងក្រុមបាល់ទាត់ជម្រើសជាតិប៉ុន្តែអ្វីក៏មានទីបញ្ចប់នៅដែរដោយបច្ចុប្បន្ននេះម្នាក់មកលេងនៅតំបន់អាស៊ីនិងម្នាក់ទៀតទៅលេងនៅតំបន់អាមេរិកប៉ុន្តែអ្វីដែលគួរភ្ញាក់ផ្អើលនោះ Cristiano Ronaldo បានប្រាប់ប្រព័ន្ធផ្សព្វផ្សាយតាមរយៈ Dario AF ថាលីកអារ៉ាប់គឺល្អជាងលីកអាមេរិកខ្ញុំបានបើកផ្លូវទៅកាន់លីកអារ៉ាប៊ីសាអូឌីតហើយឥឡូវនេះកីឡាករទាំងអស់កំពុងតែមកទីនេះនេះគឺជាការឆ្លើយតបរបស់កីឡាករសញ្ជាតិប៉ូទុយហ្គាល់នៅពេលដែលគាត់ត្រូវបានគេសួរថាតើនឹងមកចូលរួមជាមួយនឹង Lionel Messi នៅក្នុងក្របខ័ណ្ឌ Major League Soccer Directory នៅថ្ងៃណាមួយទោះបីជាដែលរ៉ាបាល់ទាត់ជាច្រើនកំពុងតែសម្រុកមកលេងនៅក្នុងក្របខ័ណ្ឌ Saudi Pro League នាពេលបច្ចុប្បន្ននេះក៏ដោយប៉ុន្តែវានៅតែច្បាស់ណាស់ថា MLS នៅតែជាលីកដែលល្អជាងលីកនៅតំបន់អាស៊ីដោយសារតែគុណភាពក្លឹបនិងកីឡាករនៅទីនោះជាកបណ្ណាវ័យនឹងអាចផ្លាស់ប្ដូរនៅពេលអនាគតដោយសារតែលីករបស់ប្រទេសអារ៉ាប៊ីសាអូឌីតកាន់តែទទួលបានផលចំណេញជាច្រើនទាក់ទងជាមួយនឹងប្រជាប្រិយភាពនិងដៃគូឧបត្ថម្ភផ្សេងៗទៀតខណៈដែលកីឡាករក៏នឹងអាចរវាន់ប្រាក់ចំណូលច្រើនលើសលប់ផងដែរប៉ុន្តែឥឡូវនេះលីកនៅតំបន់អារ៉ាប់មួយនេះមិនទាន់មានការប្រកួតប្រជែងខ្ពស់នៅឡើយនោះទេគូបញ្ជាឲ្យដឹងផងថាថ្មីនេះ Cristiano Ronaldo ទើបនឹងបំបីកំណត់ត្រាពិភពលោកខ្លាចទៅជាកីឡាករដែលមានប្រាក់ចំណូលខ្ពស់បំផុតនៅលើពិភពលោកសម្រាប់ឆ្នាំ2023នេះក្រោយពីបានទៅចូលរួមជាមួយនឹងក្លឹបបាល់ទាត់ El Nassr ជាមួយនឹងប្រាក់ប្រចាំឆ្នាំជាងប្រមាណ222លានដុល្លារចំណែក Messi វិញក៏បានប្រាក់ខែច្រើនគួរសមផងដែរនៅឯក្លឹបបាល់ទាត់ America Inter Miami ដោយរកបានប្រមាណ60លានដុល្លារនៅក្នុងមួយឆ្នាំ